បាទហើយវីដេអូយើងគឺមានតែប៉ុណ្ណេះបងប្អូនគេថាមើលមកជុំហើយមើលមួយសានេះគេថាសំបីតាកូនក្រាញ់ប៉ុណ្នេះដែរមួយក៏អត់ដែរបងប្អូនគេតើត្រីអត់ណែអ្នកអ្នកដាក់សោះអូនឯងបានតែប៉ុណ្ណេះឯងមិនថែ2គីឡូបងប្អូនច្រើនដែរអត់ទាន់មានត្រីទេបងប្អូនអើយយកបន្តិចស្ងាត់បន្តិចសួស្តីបងប្អូនទាំងអស់គ្នានេះគឺថាទស្សនភាពពេលព្រឹកបងប្អូនថ្ងៃរៀបរះចេញពីទិសខាងកើតគឺថាពីយប់ភ្លៀងបងប្អូនទឹកឡើងខ្លាំងមែនទែនទឹកឡើងហើយបកាយយើងក៏អត់ជប់ដែរបានកូនត្រី3នេះបងប្អូនអើយបើបើគិតទៅបាន5បងប្អូនប៉ុន្តែអាពីខ្ទក់ពីហ្នឹងជប់ពីល្ងាចទៅក្តាមត្រីអីវាស៊ីអស់មួយកណាត់តែបងប្អូនអើយស៊ីអស់មួយកណាត់មួយកណាត់តែក៏អត់បានយកទេបងប្អូនហើយវីដេអូយើងបញ្ចប់តែត្រឹមហ្នឹងឯងបងប្អូនប្រាប់កំពីការដាក់បង្កែរបស់ខ្ញុំក្តោបក៏ត្រូវដល់ទីបញ្ចប់ហីសតាមានភ័ក្រមានអីលើរឿងភ័ក្រតែម្ដងបាទអរគុណច្រើនបងប្អូនអឺសូមនំពរបងប្អូនជួយអឺអ្នកដែលមកថ្មីជួយ follow page ហើយជួយ like ជួយ share page ខ្ញុំបាទវីដេអូខ្ញុំបាទផងបងប្អូនអរគុណច្រើនសម្រាប់ការចូលទស្សនានៅវីដេអូដាក់បង្កែនេះផងដែរបាទអរគុណច្រើន។